សិក្សាអំពី max max គឺសម្រាប់គណនារកចំនួនលេខធំបំផុត syntax ស្មើ max បើកវង់ក្រចក number 1 number 2 number 3 number 4បាទចុចទៅរហូតតោះអញ្ចឹងយើងមើលការគណនាទី1គឺយើងត្រូវវាយទិន្នន័យប៉ុណ្ណឹងឲ្យបានសិនណាទី2គឺយើងចង់រកថាមើលបន្ទុក Word ហ្នឹងតើបាទបន្ទុកណាធំជាងគេបំផុតអញ្ចឹងទី1យើងបាទ select លើ cell ឡើងមករួចវាញ៉ាស្មើ MAX បើកវង់ក្រចកបាទយើងអូសពីលេខ80ហ្នឹងមកដល់លេខ65រួច enter អញ្ចឹងគឺបន្ទុក90នេះធំជាងគេអញ្ចឹងឧទាហរណ៍ខ្ញុំដូរពីលេខនេះ80នេះឧទាហរណ៍ទៅជាបាទ99អញ្ចឹង enter មកអញ្ចឹងមានន័យថាលេខ99ធំជាងគេអញ្ចឹងវាចម្លើយចេញលេខ99ឧទាហរណ៍ខ្ញុំដូរលេខ65ហ្នឹងទៅលេខ200អញ្ចឹងមានន័យថា200ធំជាងគេបាទអញ្ចឹងយើង undo មកវិញមកចឹងចម្លើយផ្សេងផ្សេងទៀតដូចគ្នាដែរយើង select លើ cell ហ្នឹងមករួចដាក់សញ្ញាលេខបូកខ្មៅនៅជ្រុងខាងក្រោមហ្នឹងរួច click ជាប់អូសមកខាងស្ដាំបាទអញ្ចឹង cell នេះ90 cell នេះ95